អ៊ុយលយមែនកង់3ចូលមកក្តៅក្តៅអូនអាអញមកធំបាទអូចិត្តមកអានោះផ្អែមជាងគេលើពិភពលោកអត់ផ្អែមមើលខ្លួនឯងយើងឡើងទៅរស់ស្រយបាទរស់ស្រយបងណា អូនបាត់ អ៊ុយលយមែនកង់3អូកង់អូ បើគេមកនេះយកអីយកអីទុកជួយកងបី ត ជិះបងពីដើម ចេញទៅហើយបាទមិនដែរអូន ស្បាយ បាទបងបញ្ជូនដងក្នុងអង្គរវត្តហ្មងបាទមិននិយាយទៅជើងនេះមិនដើរបាទជីករហូតបាទអូខេ អេតែ ថ្ងៃនេះជាថ្ងៃទី2ថ្ងៃទី15ខែ4 2026បាទឥឡូវយើងមកលេងអង្គរវត្តអូយចូលមកក្តៅក្តៅអូន ទៅអូនទៅណា បាទឥឡូវថ្ងៃនេះថ្ងៃទី15ពេលល្ងាចឥឡូវខ្ញុំមកដល់ខាងអឺកវត្តអីដោយសារតែជិះកង់3មកយូរពេកចោះដើរមកព្រោះស្ទះផ្លូវ ឡានមក បាទឥឡូវមកដល់កន្លែងមុខអង្គរវត្តហើយបងប្អូនអរគ្នាយើងនឹងគ្នាចូលក្នុងអង្គរវត្តបាទអូយដល់ពេលល្ងាចបងប្អូនគ្នាមកពេលល្ងាចគឺមានអារម្មណ៍ថាស្រស់ស្រាយហ្មងហើយរៀងត្រជាក់ដោយសារតែនោះបងប្អូនអរគ្នាឃើញទេព្រះអាទិត្យវាបាំងវាដើមឈើបាំងព្រះអាទិត្យបាទអញ្ចឹងវាធ្វើមកការដើរលេងរៀងត្រជាក់ជាងមុនខ្ញុំចូលចិត្តមកពេលល្ងាចថ្ងៃថ្ងៃក្រោយខ្ញុំមកតែពេលល្ងាចឯងមកថ្ងៃក្តៅពេកបាទអូណាអូយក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  អូយស្អាតមែនតើអូយត្រជាក់ជុំហ្មងបងប្អូនទាំងគ្នាមកអង្គរវត្តអញមកពេលល្ងាចបានបាទ the best តែកុំមកច្រើនពេកតែមកច្រើនពេកស្ទះហើយហើយបើចង់មកលក្ខណៈថាត្រជាក់ជាងនឹងទៀតបាទម៉ោង6ល្ងាចឬក៏ម៉ោង6ព្រឹកមកត្រជាក់ខ្លាំងណាស់អូខេ នេះគឺជាសកម្មភាពចូលអង្គរវត្តបាទនេះស្អីស្អាតបាទថតកាមេរ៉ាឲ្យយើងមកស្ដាំបន្តិចហ្នឹងណា បាទឥឡូវងាកមកឆ្វេងវិញបាទថតខ្លួនឯងម្ដងនេះគឺជាសកម្មភាពដែលយើងចូលក្នុងអង្គរវត្តដើរតាមផ្លូវទឹកបាទតែដើរលើនេះបងប្អូនទាំងគ្នាប្រយ័ត្នបន្តិចណាប៉ះគ្នាមុំៗឆក់ណា ដោយសារតែមានអ្នកធ្លាប់ឆក់ច្រើនណាស់បងបងបាទអឺខ្ញុំជួយចិត្តដើរលើផ្លូវទឹកនេះបងប្អូនទាំងគ្នាសារដើរទៅវាធីងធងធីងធង អញ្ចឹងបងប្អូននេះចង់បានមកលក្ខណៈថាយ៉ាងតិចអីអាចមកល្ងាចបានគឺមានមនុស្សមកច្រើនដែរតែបងប្អូនទាំងគ្នាម៉ោង4ម៉ោង3ម៉ោង4ម៉ោង5អីមកមកម៉ោង6អីយ៉ាងតិចជាងហ្នឹងអីហើយអានេះខ្ញុំចូលអង្គរវត្តហ្នឹងគឺក្នុងម៉ោងម៉ោង5ឯងបងប្អូនទាំងគ្នាដើរបាន1ម៉ោងកន្លះដែរបាទអញ្ចឹងល្មមទៅដល់បកវិញយើងល្ងាចតិចដែរអញ្ចឹងយើងដើរលេងស្រួលមែនតើបាទហើយមានភ្ញៀវមកលេងច្រើនមែនតើបាទគ្រប់ជាតិសាសន៍តែម្ដង បាទតុំតែនិយាយរួចឥឡូវឆក់មែនបាទប្រពន្ធរបស់ខ្ញុំប៉ាអូនតូចបានឆក់ទុងបាទហើយអូនក៏ដើរលក់មួកបងប្អូនទាំងគ្នាចឹងបានថាដើរនៅនេះតប៉ះគ្នាមិនស្រួលឆក់មែនបងប្អូននេះឆក់ខ្លាំងមែនតើលឺតែទឹងហ្មងតែម្ដងបាទអញ្ចឹងបងប្អូនទាំងគ្នាមកកុំភ្លេច ប្រឹងប្រយ័ត្នម្នាក់បន្តិចម្នាក់បន្តិចបងបងបាទ អូននេះណាអ៊ីអើយអ៊ីអត់ទិញហ៎ណាចាអូខេនៅលើនេះឆក់ចង់ឲ្យអ៊ំខៅអ៊ំ បាបហ៎ចូលលុយគេជ្រុះទៅទេសភាពអង្គរវត្តបងប្អូនស្អាតមែនតែនតែម្ដងហើយតិចអាល្ងាចមកទីស្អាតគឺអូខេ ឲ្យប្តីតិច អត់អីប៉ុណ្ណឹងបងសឹកក្តៅទេ អត់ទេចង់ឲ្យប្តីតិច តែប្តីអត់ក្តៅហ្នឹងឲ្យទៅជាក់ បែកយី ហើយដាក់ឲ្យពុនណា អូខេ OK អូជាក់ណាស់អត់សូវក្តៅទេមកពេលល្ងាចស្អាតមែនតែនបងប្អូននេះមើលអង្គរវត្តខាងក្រោយ អូយអឺវាចេញសម្រាប់សាច់សាខ្ចី ណែមើលមានពនាងតូចឃើញទេពនាងតូចអូមកបានមកកវត្តញ៉ាំខ្ជិបមក មិនដែរម៉ែសប្បាយអត់ ហ្នឹងហើយដើរលេងស្រស់ស្រាយចឹងអីថាមិនសុបាយ តោះទៅមុខទៀត ខ្ញុំបានមកលេងអង្គរវត្តនេះមានអារម្មណ៍ថាស្រស់ស្រាយមែនតើហើយពិតជាសប្បាយរីករាយណាស់ដែលបានយកគ្រួសារប៉ាម៉ាក់ហើយនិងប្រពន្ធដែលគាត់ចង់មកដល់យូរហើយហើយព្រះនាងតូច ប្រពន្ធខ្ញុំហៅថាព្រះនាងតូចមកបងប្អូនគ្នាដោយសារតែមកមកច្រើនដល់មែនតើអត់ដែលបានថតវីដេអូសោះឥឡូវនេះគឺថត តិចអា បានថតហើយបងប្អូនគ្នាបានដាក់ YouTube គេហើយហ្នឹងហើយនេះគឺសកម្មភាពដែលខ្ញុំដើរលេងនិយាយទៅខ្ញុំមកមិនមែនមកម្ដងទេខ្ញុំបើសិនជាខ្ញុំមកវាចូល7 8ដងហើយបងប្អូនទាំងគ្នាចូលបើគិតជាឆ្នាំចូលជិតមកជិត20ឆ្នាំហើយបងប្អូនទាំងគ្នាបាទគ្រាន់ថាប្រហែលឆ្នាំចុងក្រោយនេះខ្ញុំមក3 4ឆ្នាំនេះ5ឆ្នាំនេះមកញឹកជាងគេបាទហ្នឹងហើយដោយសារតែយើងគ្រួសារប៉ាម៉ាក់គាត់ គាត់អត់ទៅស្រុកទេខ្ញុំនាំគាត់ដើរលេងជុំគ្នាតែម្ដងពីមុនពីមុនគាត់ទៅស្រុកទៅអីចឹងណាហ្នឹងហើយតែឥឡូវប៉ាម៉ាក់គាត់ទៅស្រុកទេឥឡូវគាត់ចាស់ចាស់អស់ហើយអញ្ចឹងមានតែពេលវេលានេះមួយគត់ដែលនាំគាត់ដើរលេងនាំគាត់ដើរមើលទេសភាពគ្រប់ទីតាំងគ្រប់តំបន់ដែលគាត់ដើរលេងសប្បាយហូបរបស់ឆ្ងាញ់ឆ្ងាញ់បាទនេះគឺជាសកម្មភាពដែលខ្ញុំថតនៅថ្ងៃទី15ខែ6អីថ្ងៃទី15ខែ4 sorry 2026ជាថ្ងៃចូលឆ្នាំខ្មែរទី2ដោយសារតែខ្ញុំបានមកលេងបងប្អូនទាំងគ្នាហើយមានភ្ញៀវទេសចរមកច្រើនមែនទែនជាពិសេសអឺបងប្អូនជីវជនខ្មែរដោយសារបងប្អូនទាំងគ្នាឆ្ងល់ថាហេតុអីក៏មានភ្ញៀវច្រើនមែនដោយសារថ្ងៃហ្នឹងគឺជាថ្ងៃចូលឆ្នាំមកបងប្អូនទាំងគ្នាបាទអញ្ចឹងភ្ញៀវច្រើនមែនទែនបាទអញ្ចឹងបងប្អូនគ្នាបើសិនជាចង់ឲ្យមានភ្ញៀវរៀងសូវច្រើនអញ្ចឹងបងប្អូននេះអញមកថ្ងៃធម្មតាបានបាទ ញ៉ាំខំ មានច្រើនមែនតើបងប្អូននេះមានទាំងប្រុសស្អាតនិងស្រីស្អាតហើយកុំភ្លេចបងប្អូននេះទស្សនាវីដេអូខ្ញុំហើយកុំភ្លេចជួយជួយចុច Subscribe ផងបងប្អូនទាំងគ្នាឲ្យខ្ញុំមានកម្លាំងចិត្តដើម្បីធ្វើវីដេអូបន្តទៀតបងប្អូនទាំងគ្នាបាទឥឡូវយើងឈានដំណើរចូលទៅដល់ខ្លងទ្វារអឺអង្គរវត្តបងប្អូនទាំងគ្នាបាទអូហូបងប្អូននេះទេសភាពមានចាប់ហោះហៅស្អាតមែនតើបងប្អូនទាំងគ្នាដែលសានអង្គរវត្តបងប្អូននេះបាទគឺជះពលឺមកពីខាងនោះបងប្អូននេះ គូភាសាអង្គរមកល្អអស្ចារ្យមែនពេលរាត្រីពេលល្ងាចគឺខ្ញុំមកពេលនេះគឺមានអារម្មណ៍ថាសំណាងមែនទែនគឺពលឺជះត្រូវភាសាអង្គរវត្តមកទៅគឺស្អាតមែនទែនមកមានអារម្មណ៍ថាដើរក៏ស្រួលមិនក្តៅហើយបានឃើញអឺចាំងទៅភាសាអង្គរវត្តគឺមើលថាស្អាតមែនទែនបាទអញ្ចឹងបានបានពពកបរោះខ្មែរយើងគាត់កសាងភាសាអង្គរវត្តបែរទៅទិសខាងលិចបងប្អូនទាំងគ្នាអូហូយនេះយើងឈរនេះឆមចំចំកង្កត់ចិត្តកដាលបងប្អូនទាំងគ្នាទីតាំងនេះគឺទីតាំងល្អមែនទែនមហោស្ចារ្យណាស់បងប្អូនដូនតាខ្មែរយើងគឺកសាងមកគឺល្អមែនទែនបងប្អូនទាំងគ្នា ស្អាតមែនតែនស្អាតទេអូន នេះសាច់ឡើងលើសិន ឡើងលើ ហើយខ្ញុំបានមកដល់ចំណុចទី2ហើយបងប្អូនទាំងគ្នាខ្ញុំតែងតែមកដល់នេះគឺខ្ញុំតែងតែឈានទៅរកព្រះអង្គរយព្រះប្រយព្រះពាន់ហើយនិងប្រាសាទគូទ្រង់ដោយសារតែកន្លងមកខ្ញុំធ្លាប់មកដល់កន្លែងទីតាំងនេះខ្ញុំស្បត់ស្បែសច្ចាគឺបានដូចបំណងបងប្អូនទាំងគ្នាបាទតែមិនដូចបំណងទូរស័ព្ទដែលយើងធ្វើដែរបងប្អូនទាំងគ្នាគឺយើងធ្វើអំពើល្អបងប្អូនទាំងគ្នានេះគឺជាកន្លែងទីតាំងនេះបងប្អូនខ្ញុំរកឃើញមិនមិញវែងឥឡូវរកឃើញទីតាំងបងប្អូននេះគឺព្រះរយព្រះពាន់អី sorry គឺប្រាសាទគុទ្រង់បាទទីនេះវាយើងស្បត់ស្បាយអីយើងអាចគុទ្រង់គឺបានដូចបំណងដែរឬតែយើងអ្នកធ្វើល្អដែរបងប្អូនគ្នាធ្វើតាមអំពើល្អកាន់សិលដែរបងប្អូនគ្នាបានអាចសម្រេចបានណាបាទភាសាបងប្អូនខ្ញុំមកច្រើនមែនតើបងប្អូនគ្នា នេះពួកខ្ញុំជឿជាក់បងប្អូនគ្នាសារប៉ាម៉ាក់អីគាត់ជឿជាក់ដែរប្រាថ្នាអ្វីគឺបានដូចបំណងមែនពិតពិតបងប្អូនគ្នាតែតើรู้ថាយើងព្យាយាមដែរមិនមែនចេះតែគក់គក់ទៅចេះតែអត់ហើយហើយណាបងប្អូនគ្នាបាទឥឡូវខ្ញុំជូនប្រពន្ធខ្ញុំទៅនេះសិនទៅព្រះរយព្រះពាន់សិនមកយើងចូលអុជធូបព្រះរយព្រះពាន់សិនមកយើងទៅសាក់គក់ទ្រង់តាមក្រោយសារតែយើងសុំពរសុំជ័យពីព្រះអង្គសិនបាទចុកនៅថាខ្ញុំសុំជ័យសុំពរសុំជ័យពីអង្គមិនអត់បងប្អូនទាំងនេះបាទ សាធុដល់ព្រះរយព្រះពាន់ថ្ងៃនេះពីប្តីប្រពន្ធ ថ្ងៃចូលឆ្នាំចិន ថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំខ្មែរថ្ងៃទី15ខែ1 2026ថ្ងៃនេះបានកូនចៅបានមកគ្រួសារទាំងអស់មកទាំងគ្រួសារមកទាំងតាមក្មួយប្តីប្រពន្ធពីប្តីប្រពន្ធហ្នឹងហើយកូនកណាអង្គខ្ញុំបាទថ្ងៃនេះបានមកអុជធូបដល់ដល់ព្រះអង្គព្រះរយព្រះពាន់បាទអុជធូបដល់ព្រះរយព្រះពាន់ថ្ងៃនេះយើងពីអ្នកเป็นไอ้คนมันដល់ដល់ព្រះអង្គព្រះពាន់សូមឲ្យដល់អ្នកប្រពន្ធការស្រឡាញ់គ្នាដល់ចាស់ពុទ្ធជាមែនទេអូនហ្នឹងហើយ នេះគឺខ្ញុំម្នាក់ ថ្ងៃខ្ញុំនឹងសំប្រពន្ធនឹងបានហើយតោះហើយទៅហើយណាខ្ញុំសុំអីសុំមកប្រពន្ធសុំអីទៅណាព្រះអង្គសុំសុំឲ្យទៅរកស៊ីទៅសុំទៅរកស៊ីបានជោគជ័យជោគទុកទីរកិច្ចជោគជ័យសុំអីមកទឹកមកទឹកផ្ទះហើយលើសង្កេតបានប្រពន្ធមានសុខភាពល្អដល់តាមប្រពន្ធជោគជ័យបានលេស៊ីរទីសុំតាមមែនអូនហើយបាទរកតាម បានច្រើនជោគជ័យសម្រាប់បាញ់ចំណងទិញឡាន ទិញផ្ទះវិឡា 5ខែ6ហ្នឹងហើយ ទិញឡាន ផ្ទះវិឡា ហ្នឹងទិញឡានឲ្យចំខាងឆ្នាំហ្នឹងមក លក់ ដូរដាំ ល្អល្អអ្នករកស៊ី រកស៊ីសុំឲ្យរលូនលក់ស៊ីខើឲ្យរលូន សុំឲ្យគុំអីសុំទៀត ណាច់ចំណូលគុណ2គុណ3ទៅតាមរកបានចឹងចឹងចៅមានអឺចៅហ្នឹងឯងមកលេងទៀតគេធ្វើពើផងត្រូវ សូមឲ្យមេមកស៊ីជាមួយខ្ញុំមកក្រុម មកត្រង់ពីជីវិត សូមឲ្យប្តីខ្ញុំទៅណាវត្តណាសូមឲ្យមានព្រះអង្គគ្រប់សាយមានភាពសុខណា ទុកអង្គនៅលឹករបស់អង្គ គួយសិនគួយសិនអាមកលៀក បន្ទាប់ពីអុជធូបរួចខ្ញុំនាំប៉ាម៉ាក់ហើយនឹងក្មួយមកគក់ប្រសាក់គក់ទ្រុងនេះគឺជាប្រសាក់គក់ទ្រុងបងប្អូនទាំងគ្នាហើយខ្ញុំក៏បានគក់ទ្រុងរួចរាល់បងប្អូនទាំងគ្នាហើយអ្វីដែលសំខាន់គឺស័ក្តិសិទ្ធិមែនបងប្អូនទាំងគ្នាខ្ញុំបានអុជធូបព្រះអង្គនងការសុំថាទិញឡានបានក្នុងខែ5ខែ6ឥឡូវគឺដូចបំណងមែនតែនគឺខ្ញុំទិញឡានបានក្នុងខែ6បងប្អូនទាំងគ្នាហើយឡានហ្នឹងក៏មិនអន់ដែរបងប្អូននេះទំនើបមែនតែនស័ក្តិសិទ្ធិណាស់ អានោះផ្អែមជាងគេលើពិភពលោកអត់ ផ្អែមផ្អែមទៅនេះផ្អែមនេះលោក ឆ្ងាញ់ជាងគេលើពិភពលោកអត់ មើលសំខាន់អូនអូន យកអាធំជាងគេអានោះធំជាងគេមែនទេផ្អែមដែរឬទេ អែមខ្លាំងណាអែមចង់ខាស់ក អូយផ្អែមយកមួយដូងយកកន្លះដូងបានដែរឬទេលក់ឲ្យកន្លះដូងដូងមួយមែន ហើយយកកន្លះទឹក5 5 អញ្ចឹង ណាអស់ហើយយកវិញ អញ្ចឹងយកដូងមួយមកកោសកោសសាច់អីផងឲ្យយកសាច់ឥឡូវយកដូងវិញគិតមែនអត់ផងដូងហ្នឹងត្រូវយកទៅនេះឥឡូវយកវិញគិតមែន ឡូ ដូងលក់ឲ្យចាយមែនយកទៅណាមកហើយឥឡូវគិតលុយណាតាអូនំហ៎នេះអស់លុយនេះនំនេះអស់លុយនេះនេះចឹងឯណាដាក់ចូលវិញបាទនេះចឹងអូនហុចលុយ សុំលុយរៀលមកទុកដាក់នេះទេនេះលក់ទឹកមក10ដុំ នោះអ្នកលក់អត់មានលុយអាប់បដ ாய் អើដុំមួយទឹកទឹកមួយទៅ មើលកាន់ជួយអ្នកឡើយទៅទៅថ្ងៃវិញអូមនេះ អូចាប់នោះ ខ្ញុំ500ទៅ គ្មានទេក្មួយឲ្យបន្ទប់ទឹកមិញអស់ហើយ មានលុយរៀបទេ ហងលីឆេមពឿនសិនមើលមកឆេមពឿន ម៉ាន5ពូន ថ្ងៃលេង អូខេតោះ នេះចាំនេះទឹកម៉ានទឹក1500 អាហងលីឈួតអាហងលីឈួតអាហងលីឈួត តោះ ខ្ញុំមកទឹកមកដល់ថ្នាក់អាហងលីឈួត តោះ ដាក់ទៅ តោះប៉ាប៉ាម៉ាម៉ាសម្រាប់ខ្ញុំធ្វើវីដេអូនេះមិនមែនធ្វើប្លុកឲ្យបងប្អូនទស្សនាទេលក្ខណៈថាទស្សនាដែរតែទស្សនាកំសាន្តលេងលេងណាព្រោះខ្ញុំថតវាមិនទៅជាច្បាស់លាស់ទេលក្ខណៈថាខ្ញុំអ្នកដើរលេងមិនមែនអ្នកធ្វើប្លុកទេបាទប៉ុន្តែនេះគ្រាន់តែចេះតែផុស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 ឲ្យមានតែគេមើលទេបាទកុំឲ្យថាអត់មានបាទខ្ញុំចូលចិត្តដើរលេងតែបើថាកន្លងមកអត់ដែលបានផុសអញ្ចឹងខ្ញុំថតវីដេអូនេះដើម្បីដាក់ក្នុង YouTube ដើម្បីមើលខ្លួនឯង បាទសូមជសូមជួយចាប់អឺ Subscribe ម្នាក់មួយផងហើយដាក់កណ្ដឹងណាបាទលើវីដេអូបាទពេលខ្ញុំផុសទៅលូតចូលពឹងហ្មងចូលមើលភ្លាមភ្លាមមក នៅស្រុកខែចោលជាស្វាយជ្រុំដល់ដល់សបាយអើយរត់ទៅស្វាយស្វាយមុំមុខរត់ស្វាយមេឈាមជុល ហេមកលើកផ្លែទៅស៊ីគឺស៊ីស៊ីគឺស៊ីស៊ីគឺស៊ីគឺអ